4 rồi này nó cũng rồi. Good morning អ្នកនរនេះគឺជា vlog មកដើរលេងនៅកោះរ៉ុងសន្លឹម okay ឥឡូវយើងនៅផែ again នេះហ្វូ លើកទី2ណាដែល fly អោះជិះទូក ជិះទូកបន្ទាប់ពីជិះទូកចង់បីក្អួតមកយើង1ម៉ោងកន្លះជាងឥឡូវយើងមកដល់ហើយ Hi ហ្វូ Where are we? អា yes ឥឡូវយើងមកដល់20 bay អូមកបាយបាយ ហើយ20 bay ហ៎ស្អីគេ ចលេងហ្នឹងណាដើរចិត្តនេះតើតហក់តែបងអស់គ្នា អូកុំនិយាយចឹងខ្ញុំភ័យ okay អ្នកនរត្រឡប់មកខ្ញុំវិញទៅយើងនឹងជិះគោយន្តហ្នឹងមិញឮនិយាយជិះគោយន្តហ្នឹងអើនេះខ្ញុំចង់និយាយថាចេះខ្ញុំបែកក្អួតលើទូកតែខ្ញុំអត់ក្អួតយល់អត់បែកក្អួតក្នុងខួរក្បាលចង់មកតែអត់មក and yeah, we are safe. We landed មកដល់ shore ឡើង safe ហ្មង so we good, we good, we good. Just look at the views, bro. Oh my God, ស្អាតមែនទែន fresh មកអូមកខែវស្សាអ្នកនរលើកទី1 like ខ្ញុំហ៊ានចង់និយាយថាចេះមកខែវស្សា and អត់ភ្លៀងនៅភ្លៀងនៅកំពង់សោមប៉ុន្តែពេលមកដល់កោះឥឡូវអត់មានភ្លៀងទេឥឡូវហ្នឹងគឺម៉ោង12 12 12ថ្ងៃត្រង់អត់មានភ្លៀងហើយខ្យល់ចាក់ស្រួលទៀតសង្ឃឹមថាអត់ភ្លៀងរហូតដល់ល្ងាចចុះហើយស្អែកយើងត្រឡប់ទៅកំពង់សោមវិញអញ្ចឹងឥឡូវយើងមកដើរលេងនៅលើកោះហ្នឹងសុទ្ធតែម្ដង ងាក់ទេ ស្អីលោតមើលដើម្បី view ឥឡូវខ្ញុំមកដល់កន្លែងគេងហើយខ្ញុំចង់ឲ្យតែមើលទេសភាពមួយ It's insane, bro. ហើយចុះទៅក្រោមចុះទៅក្រោមចុះទៅក្រោម This is a very great spot for photo. នេះមែនទៅគាត់គាត់កំថតហើយ Yeah ខ្ញុំក៏ថតរូបខ្លះដែរទៅមកថតរូបអត់កើតបាយថ្ងៃមិនទាន់ទេទៅកន្លែងចូលមុន ឥឡូវយើងដល់ទីក្រុង Venice, Italy មើល background ទៅឡើងហើយនៅលើកោះរ៉ុងសន្លឹមភូមិអីគេភូមិអីគេ ភូមិ20 bay ភូមិ 20B yes មិន23ទេ 20B 23ប៉ុន្តែដោយសារតែបរទេសគេស្គាល់ថាជាភូមិ20 bay ស្មានស៊ី B លយតើលយតើ okay ទេសាតិចទៀតយើងឡើងទូកហើយពេលដល់លើទូកយើងខ្ញុំនឹងបង្ហាញវីដេអូបង្ហាញច្រើនអ្នកនរទៀតឥឡូវយើងកំពុងតែនៅលើទូកនេសាទដែលយើងជិះដើរលេងមើលកោះមើលអីចឹងណា Let's look at the view, bro. ខ្ញុំដឹងអ្នកនរគ្នាលឺសលេងខ្ញុំអត់ទេសលេងសិនទូកខ្លាំងជាងខ្ញុំព្យាយាមនិយាយលឺអស់សមត្ថភាពឥឡូវហ្នឹងគ្នាខ្ញុំកំពុងថតរូបនេះមើលឲ្យម្នាក់ម្នាក់កំពុងថតរូបនេះ ដល់គ្នាមានថ្ងៃហ៎អូថ្ងៃបើថ្ងៃ ឲ្យតែមេឃបើកថ្ងៃនិយាយទៅសប្បាយចិត្តដោយសារចង់មើលព្រះអាទិត្យលិចហ៎ ឥឡូវយើងមកដល់កន្លែងដែល ដល់ពោធិ៍សាត់ហើយផ្លូវជាតិលេខ5 យើងស្ទួចតិចមួយឆា អូយ ធានាថានៅស្ទួយបាន10គីឡូអីអត់បានទីអីមកស៊ីឥឡូវមានការឃ្លានហើយលើក្រោយសមុទ្រទៅស៊ីបាក់ចិត្តណាទីបានថៃតាមគីឡូមកអស់ទៀត ហើយយើងស្ទូចបានចំនួនមិនបានរាប់ទេខែមួយអានេះពុកអាំងអូកប់ស្រីកូនប៉ាប៉ានេះមកតំណនេះអូយបានបីក្បាលមែនទេអត់មក ហើយតែលែណាជួយជួយប្រម៉ោជឿអត់បានទេដល់ពេលជួយបានបានម្ដងមួយម្ដងមួយចុះចុះគ្នាហ្មង កប់ស្រីក្នុងអំឡុងពេលដែលគេកំពុងតែស្ទូចបន្ថែមទៀតយើងមានត្រីដែលឆ្អិនឆ្ងាញ់ឆ្ងាញ់មើលអូត្រីអូ my God មើលសាច់អូនេះឃើញអូ my God បោះខ្ញុំបោះបោះស៊ីបងឃ្លាន ឥឡូវខ្ញុំសុំមុនគេយើងអត់មានទឹកត្រីយើងដៃយកមិនបាច់ចលក់ក៏បានដែរមែន Through it in the sea. អូម៉ាម៉ាមើលដាក់ចូលមកនេះមើលដាក់ចូលនេះបាន ផ្អែមជួយរាយវើយជាតិណាស់លោកអើយលោក អ្នកស្រីនេះអត់ចេះញ៉ាំត្រីអូអូនេះចាប់បានកាមេរ៉ាមួយ ពងាអូយសបពងាចឹងហ្មង នេះកូមែនមែនអាពងណា នេះ ឈរខ្ញុំមើលឈរខ្ញុំមើល ហ្នឹងមិនឈរ ឈរស្អីជើងឯឡើងបាសនោះអូយសិនរលោទេមើលទឹកអូអើយសិនរលោមើលចម្រើ អានេះខ្សែតោះដូចមនុស្សឯងចាំយើងមិនភ័យអញ្ចឹង យកមកយកយកយក ខ្ញុំហៅតុកតុកយកឡើងមួយស្រាប់របស់ខ្ញុំ ម៉ោង8ហើយបិទ order ហើយ ដាក់បាក់ចឹងឥឡូវយើងកំពុងតែអង្គុយ chill dinner រងចាំ dinner ងឹតងឹតងឹតទៅវីដេអូមែនចាងឹត Yeah, so in the dinner មកហើយ you'll see the food and stuff and begin the food. OK ដល់នេះចឹង vlog ថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងទេសម្រាប់យប់ហ្នឹងគឺអស់ហើយមិញហ្នឹងគឺយើងញ៉ាំ dinner ខ្ញុំបង្ហាញដល់អ្នកគ្នាជាមួយនឹងការ chill តិចតួចជាមួយនឹងក្រុមការងារដូចជា team តែពួកយើងមកដើរលេងជាមួយហ្នឹង and then that's it អត់មានទីទេស្អែកគឺពួកយើងត្រឡប់ទៅខេត្តព្រះសីហនុវិញហើយក៏ដូចជាត្រឡប់ទៅភ្នំពេញវិញដូចគ្នានេះគឺជា vlog ទី1ដែលខ្ញុំធ្វើជាមួយនឹងកាមេរ៉ាថ្មី so ចាំប្រាប់ខ្ញុំផង comment ខាងក្រោមផងតែ quality vlog នេះមិនដែរទាំងសំឡេងទាំងវីដេអូដោយសារតែគឺយើងប្រើ mic សិនមកវាតែម្ដងដោយសារវាអត់មានកន្លែងយើង attach mic ទេហើយយើងជួបគ្នានៅក្នុងវីដេអូបន្តទៀតឬក៏ vlog បន្តទៀត។ Bye.